ត្រង់3Thank you.
ទឹកទី3Thank you.
គេដែរទេទេទៀងបាច់ធំយកទៅទៅហើយទឹកហើយអត់ចាំបាត់បាយយូរណាស់អត់ទេបាយបាយតាមយូរស្ញាបាត់បាននោះបាត់លើបាត់ក្រុមក្រុមគាត់ហើយទឹកអត់ដល់គាត់ក្រុមកីឡាករចាញ់ហានឈ្នះកីឡាករប្រកួតគ្នាអឺតចំណាដល់លោកអញ្ញាតាបញ្ឈប់ឲ្យប្រកួតនៅក្នុងទឹកទី4